ដូចជាខ្ញុំលើកឧទាហរណ៍ដង្ហែរូបអកញ្ញាសឹងគ្រួយចិត្តអើពេលដើមឡាយតែដាក់តារូបនឹងកាសនឹងមិនអោយដាក់ផងមិនអោយដាក់ទេមិនចឹងណែដាក់មិនបានដល់រូបនោះបើមានរូបទេវត្តខ្ញុំមានរូបមួយអើផែជាពីតាក់តែនឹងបីតាក់រូបហ្នឹងដល់ក្រោយមកលបយកលាក់អាវ៉ាក់ដាក់បាបចូលអស់ទៀតបើបងប្អូនមិនតន់បាន Subscribe នៅ Channel KKCC TV នេះសូមមេត្តាជួយចុចកណ្ដឹងហើយជួយ Like ជួយ Share បន្តទៅកាន់ប្រិយមិត្តរបស់យើងឲ្យបានគ្រប់គ្រប់គ្នាផងសូមអរគុណញាហានីតិបណ្ដោះកំណត់កាសនៈខ្មែរក្រមយើងនិយាយចំផែនការដែលបដិជគុណចេញគឺនីតិនោះគឺជាពេលវេលានេះបណ្ដោះនោះយ៉ាងណាប៉ុន្តែខ្ញុំចង់និយាយថាបណ្ដោះកំណត់នោះជាប់ពាក្យ2ហ្នឹងវាមានកំណត់ចាត់យើងហ្នឹងជាខាងដើមខ្ញុំមិនមែនចៃដល់ជ្រុលទេក៏ប៉ុន្តែខ្ញុំយល់ឃើញថាពាក្យ2ហ្នឹងវាជាប់គ្នាប៉ុន្តែដល់ពេលយើងប្រើយើងយកពីកំណត់ហើយចាត់កំណត់ហ្នឹងទៅបណ្ដោះបាទណាដូចជាកវីបណ្ឌិតទាំងឡាយចង់ឲ្យយុវជនខ្មែរក្រមចង់ឲ្យប្រជាជនខ្មែរក្រមទាំងអស់យល់ដឹងបានរៀនសូត្រកំប៉ងកំប៉ោហើយប៉ុន្តែមិនសនយល់ដឹងស្ថានភាពហេតុការមិនធន់យល់ដឹងផែនការអន្តរជាតិច្បាប់អន្តរជាតិដល់ទៅដល់ណាចឹងតែនីតិបណ្ដោះកំណត់អាចបញ្ចេញណែដល់ប្រជាជនខ្មែរក្រមយើងនិងយុវជនខ្មែរក្រមយើងកុមារាកុមារីទាំងអស់បានស្ដាប់បានមើលឃើញយើងនិយាយនេះលោកឬក៏កុមារាកុមារីនឹងគោរពគ្រប់គ្នាហើយនឹងបានរៀនសូត្របានយកទៅនិយាយតតគ្នាប្រាប់គ្នាថាណោះខ្មែរយើងឥឡូវមានទូរទស្សន៍ខ្មែរមានសំឡេងខ្មែរវត្តជុះខ្មែរណាណោះគ្រប់កន្លែងណាកន្លែងនឹងហើយដែលហៅថានីតិបណ្ដោះកំណត់ណាខ្ញុំចង់វែកញែកនេះនឹងបន្តិចប្រយនឹងវប្បធម៌កងខ្ញុំវែកញែកក៏ប៉ុន្តែខ្ញុំចង់វែកញែកនេះនឹងបន្តិចអោយបានច្បាស់អំពីឋានាទីបណ្ដោះកំណត់នេះឯងហើយដល់ទោតសនាផលថាសនាខ្មែរក្រមថាសនាប្រែថាយល់ដឹងឬក៏ជ្រាបផែនការឬក៏ដឹងនីតិនឹងដឹងការងារនឹងយល់ជ្រាបផែនការនឹងយល់ជ្រាបអន្តរជាតិគេធ្វើយ៉ាងណាច្បាប់គេផ្សាយជាយ៉ាងណាអានោះថាសនាខ្មែរក្រមខ្មែរក្រមមកលោកខ្ញុំប្រាប់ថាខ្មែរក្រមលោកគេដឹងណាដូចជា18ខែ10អន្តរជាតិ7ប្រទេសបានផ្ញើលិខិតមកសួររដ្ឋាភិបាលយួននៅថ្ងៃ18ខែ10មកដល់18ខែធ្នូវាត្រូវ60ថ្ងៃដែលត្រូវអន្តរជាតិសួរមកនៅថ្ងៃទី19ខែធ្នូនឹងសួរថារដ្ឋាភិបាលយួនយ៉ាងណា8ខទាំងអស់បានដែរយួនសពថ្ងៃមិនធានបានឆ្លើយគេណាឥឡូវយើងបង្ហាញប្រាប់បងប្អូនយើងមិនដឹងយុវច័ន្ទខ្មែរក្រមមិនដឹងអ្វីមួយដែលទូរទស្សន៍បដិជគុណនៅផ្សាយនៅប្រទេសអូស្ត្រាលីនេះហើយនឹង KK ខ្មែរក្រមអរុនសុសរេកម្ពុជាក្រមនេះឯងដែលបណ្ដោះកំណត់ខ្មែរក្រមហើយនឹងឡើងនឹងហើយបណ្ដោះកំណត់ហើយចាប់ពីដើមពីប្រហែលឆ្នាំមុនយើងបានដឹងទេយើងបានដឹងសំលេងខ្មែរញ៉ែងជាងទេណាដូចជាខ្ញុំលើកឧទាហរណ៍ដង្ហែរូបអកញ្ញាសឹងគ្រួយចិត្តអើពេលដើមឡាយតែដាក់តារូបនឹងកាសនឹងមិនអោយដាក់ផងមិនអោយដាក់ទេមិនចឹងណាដាក់មិនបានដល់រូបនោះបើមានរូបទេវត្តខ្ញុំមានរូបមួយផែជាពីតាក់តែនឹងបីតាក់រូបហ្នឹងដល់ក្រោយមកលបយកលាក់អាវ៉ាក់ដាក់បាបចូលអស់ទៀតដល់ស្មៃចាប់ដឹកគុណដល់យើងអស់ទៀតទុកមកបាបរូបហ្នឹងមកហើយឃើញណាកងដល់ពីម្សិលវិញយោច័ន្ទខ្មែរក្រមយើងមានថាសនៈណោះ
ថាសនាខ្មែរក្រមហ្នឹងមានថាសនាមួយចង់បង្កើតគំនិតថាឆ្លាក់ក្រុមអកញាសឹងគ្រួយឲ្យអស់តាំងខែបង្ហាញប្រាប់កុមារាកុមារីយុវជនយុវតីណែតងលោកជ័យលោកតាដែលបានដឹងចាស់ចាស់ក៏បានដឹងដងបង្ហែព្រះមានខ្លះចេញមកសម្បាសណានេះខ្ញុំនិយាយខាងដើមមកសម្បាសគោរពគេណែកន្លែងនឹងហើយថាផាតាសនាខ្មែរក្របានយល់ដឹងបានជ្រាបផែនការនឹងណែបានដឹងរឿងនឹងអានោះហៅថាតាសនាបលខ្មែរក្រមហើយណាខ្ញុំប្រាប់ថាខ្មែរក្រមមកលោកភញាក់រលឹកហើយមិនមែនដេកស្ងំដេកបំអូនយើងយល់ដូចពីមុនទេពេលដើមក្រមហត់ខែតមកច្រកមកទ្វាចូលថាអាលោកកាប់ចូលកាប់ដើមក្រមចូលទៅឥឡូវហ្នឹងខ្ញុំប្រាប់បងប្អូនយើងដូចខ្ញុំមិនមែនថាចេះដឹងអីទេមកខ្ញុំដឹងថានិតិតាសនាអនិតិបើកំណត់បណ្ដោះកំណត់តាសនាខ្មែរក្រមនេះនៃជ្រោណាស់កុំឃើញមានអក្សរហ្នឹងនៃជ្រោណាស់ឃើញណែបណ្ដោះខ្មែរក្រមដូចខ្ញុំជាដើមពេលដើមឡើយបានឡើងនិយាយចឹងទេអត់បានទេអត់ដឹងអីសោះអត់មានសកលអីសោះបើចង់បានឡើងទូរទស្សន៍ផៃយល់លួយទៅជួលគេហើយយួនគេផ្សាយយួនទៀតគេមិនមែនផ្សាយខ្មែរទៀតណាអត់ផ្សាយខ្មែរទេកងលោកកណាប្រាប់តែគុណអមែនតែនអត់មានបងលួយមករៀលណាកណាឡើងនិយាយប្រាប់បងអូនឃើញបើមានកើតឯណាក៏ដោយកណាឡើងនិយាយប្រាប់បងអូនយើងឃើញដូចកើតពីម្សិលវិញគេណាហើយបានខ្ញុំសួរទៅយុវច័ន្ទយើងខ្មែរក្រមយើងហេតុម្ដេចយើងធ្វើកម្មវិធីនេះគេអត់ធានមកតតាំងអត់ធានមកតវ៉ាជាមួយយើងអញ្ញាធម៌មិនគេមិនធានគេខ្លាចយីហេតុម្ដេចបានគេមិនធានមានមនាគេឆ្លើយថាគេគោរពសិទ្ធិយើងណាកងខ្ញុំប្រាប់ឲ្យដឹងស្ថានភាពប្រែប្រួលហើយខ្យល់ពីដើមអាសេចខ្យល់វិលឥឡូវប្រគុណខ្យល់វិលដែរណាគឺមកយើងវាដាច់ចេមសុកហើយនឹងនេះតិចណាបាទចេបាទពេលដើមអាសេចខ្យល់វិលអាលោកប្រគុណខ្យល់វិលណាឃើញណាខ្មែរយុវជនខ្មែរក្រមបងដង្ហែគឺរូបអកញាសឹងគួយយកតរាក់ដើមឈើទៀលនឹងដាក់វត្តចេតីគោរពបាំងស្គាល់កាត់ជូនគាត់ជាកិត្តិយសមួយបណ្ដោះគំនិតឲ្យខ្មែរក្រមយល់ដឹងនេះវីរច័ន្ទវីរៈបុរសរបស់យើងអង្គអាចក្លាហានហ៊ានបូជាជីវិតទុកទឹកដីទុកលក្ខណៈវបត្តិដូចលោកឯងនិយាយមិញលក្ខណៈវបត្តិណាអក្សរសាស្ត្រជាដើមណាទុកឲ្យយើងគោរពរាល់ថ្ងៃអ្វីហៅថាវបត្តិប្រែថាសាប្រុសបណ្ដោះពូជណាដឹកគុណញ៉ៃម៉ាញ់ណានេតិបណ្ដោះគំនិតនៃតាសនាខ្មែរក្រមបើគ្មាននេតិនេះទេខ្មែរយើងមិនភញាក់កលឹកទេអត់ភញាក់កលឹកឃើញណាដល់អាយុច័ន្ទខ្មែរក្រមពេលសាល់នោះគេយកដងហែនោះបណ្ដោះគំនិតយើងតើណាក់ណាមួយដែលមានតាសនាយល់ឃើញបានខ្លះណាក់ណាមួយដែលមិនធន់យល់ឃើញមិនធន់មានតាសនាអានឡើងនឹងឲ្យបណ្ដោះគំនិតដែរទេគុណកណាសូមនិយាយប្រាប់ថានឹងបណ្ដោះគំនិតដែរហើយដូចលោកឯងសួរថាវប្បធម៌នឹងពាក្យថាវប្បធម៌នឹងពីនិយាយពីសាស្ត្រនិគុណតកចើងនឹងគេសត្រត់ជំនាញគេប្រែដល់កម្ពីអស់ហើយគេប្រែដល់កម្ពីហើយក៏ប៉ុន្តែលោកចង់សួរខ្ញុំដើម្បីបញ្យល់បន្តិចបន្តួចដើម្បីឲ្យបងប្អូនយើងខ្លះមួយចំនួនមិនបានបួសរៀនមិនបាននេះនឹងបានមិនដឹងវប្បធម៌នឹងប្រែថាសាស្ត្រប្រុសបន្តពួយណាណាហើយដែលកេតនាភ័ណ្ឌជាតិរបស់ទាំងអស់ដែលរបស់ខ្មែរនោះហៅថាកេតនាភ័ណ្ឌជាតិណារបស់អស់ហ្នឹងដូចជាស្រះគូដូចស្រះតបាំងវែងដូចប្របាទចន់ទុកនៅវត្តត្រប្របាទដូចជាចេតដេរអកញាសឹងគួយដូចតែខ្លងទ្វាដូចបណ្ដាវត្ត143វត្តនេះនឹងជាកេតនាភ័ណ្ឌជាតិវប្បធម៌របស់ជាតិណាអាហ្នឹងឯងហើយសួរតើទាំងអស់នឹងបើកើតឡើងដោយណាក់ណាដោយស្នាដៃខ្មែរយើងក៏សែសាប្រុសបណ្ដោះឡើងបានចេះក៏មិនអត់អំពើដោះទេទាំងអស់នឹង
យើងសិតធ្វើណានោះស្នាដៃខ្មែរដូនតាខ្មែរយើងពិតមែនចាស់ទុំបរមបរានកាត់មួយចំនួនมันបានយល់ដល់ច្បាប់អន្តរជាតិបានទើបតស៊ូស្មៃនោះកាត់តស៊ូដោយកម្លាំងជឿឈាមរបស់កាត់នោះកាត់ឈាមយកជីវិតទៅបដូរដូចជាប្រែកកំប៉ុងកតឹងស្លាប់រອບលៀនណាណាក់ប្រាយខ្មែរសัตว์ណែប្រែកកំប៉ុងកតឹងណាបានសាអផនបានតែងបតនោះខ្ញុំទៅកត់ស្អើខ្ញុំបើក្រោថ្ងៃទៅអោយគេស្ដាប់នឹងនោះប្រែកកំប៉ុងកតឹងឃើញណាណាក់ប្រាយខ្មែរគេអោតសន្តងគ្នាយកទៅមានហ៊ានរត់ទេណាណាគេអោយកមួយវៃចោះយកមួយវៃចោះនឹងប្រែកហ្នឹងឃើញណាណាក់ប្រាយខ្មែរបានបាក់ស្បាតមកដល់សពថ្ងៃលោកបើបងប្អូនមិនតន់បាន Subscribe នៅ Channel KKCC TV នេះសូមមេត្តាជួយចុចកណ្ដឹងហើយជួយ Like ជួយ Share បន្តទៅកាន់ប្រិយមិត្តរបស់យើងឲ្យបានគ្រប់គ្រប់គ្នាផងសូមអរគុណ